សួស្តីជួបខ្ញុំបានទៀតហើយអត់មានអីណែនាំច្រើនថ្ងៃនេះជួនតាមសំណើប្រូសួរថាដាក់អំពើទៅចូលក្នុង King Master មិនអូខេអញ្ចឹងកុំឲ្យវិញឆ្ងាយច្រើនបើ King Master មកអូខេហើយចុចតំណាងមកអូខេចុចចំរងទៅតេមកអូខេទៅយក media ពោះខ្មៅយក background ពោះខ្មៅមកអូខេហើយយករូបយកអីមកអត់ហោដាក់រូបខ្លួនឯងមួយសិនអានេះអត់ solo យអូខេយករូបមួយនេះអូខេដាក់រូបខ្លួនឯងមួយអូខេបន្តមកយើងទៅយកបទចម្រៀងមកនេះមួយសិនហើយអូសវាឲ្យចាប់បាត់ចម្រៀងអូសរូបនេះឲ្យដាក់ឲ្យចាប់បាត់ចម្រៀងដូចគ្នាអូខេអត់បង្រៀនច្រើនទេគ្រាន់តែដាក់ប៉ុណ្ណឹងហើយគ្រាន់រៀនដាក់ពី7ពេកអូខេចុចស្រទាប់3នេះមកហើយចុចអាលើគេមេឌៀនេះលើគេមកអូខេបន្តមកចូលយកវីដេអូ7ពេកមកអំពេញពេកខ្ញុំ free ហើយនេះអូខេហើយវងរិចវាធំមកអូខេបន្តមកយើងអូនេះអូនេះឡើងលើមកអូខេនេះឃើញរូបមនុស្សស្រីឈរច្រត់ចកេះហ្នឹងចុចលើវាមកអូខេបន្តមកយើងចុចបើកទៅនេះអូខេបើកទៅវាទៅហើយហើយយើងគ្រីសាក់មើលហើយយើង play សាក់មើលអូខេក្នុងបទចម្រៀងក្នុង7ពេកហ្នឹងគឺខ្ញុំបានដាក់ចម្រៀងនៅក្នុងហ្នឹងអូខេអញ្ចឹងដើម្បីបတ်ចម្រៀងក្នុង7ពេកហ្នឹងយើងចុចលើក្រុម7ពេកហ្នឹងមកចាចុចឲ្យវាចេញឆ្នោតលឿងមកហើយយើងមកមកអូហ្នឹងផងឡើងលើអស់មកបន្ទាប់ពីអូឡើងលើយើងឃើញពាក្យស្រោមសម្លេងឬក៏អាចមើលបានអារុចដូចសញ្ញាបេះដូងឡូតអូខេស្រោមសម្លេងតបមកនេះវា 100% អញ្ចឹងយើងបិទវាមកយើងអាមុខគេបងអស់ហ្នឹងគឺបិទឲ្យអស់មកអាក្រោយគេហ្នឹងបិទឲ្យអស់មកអូខេគ្រីសមកអញ្ចឹងវាលេងលឺហ៎វាលឺតែបត់យើងដាក់ឯងអាបត់នៅក្នុងបត់7ពេកហ្នឹងវាលេងលឺហ៎ត្រូវប្រូប្រូចង់បានចង់ឲ្យខ្ញុំធ្វើពីវីដេអូដាក់7ពេកចូលអូខេអានេះខ្ញុំលេងស្ទាយខ្លះខ្លះមីស្ទ័រវ៉ាន់ដាអនធមីកសរីមីកអូខេអញ្ចឹងខ្ញុំសូមដាក់ឡូហ្គោ
ខេខ្ញុំទៅក៏ប៉ុណ្ណាអូខេអូខេខ្ញុំធ្វើការដាក់ logo របស់ខ្ញុំបង្ហាញត្រួសត្រួសអូខេប៉ុណ្ណឹងបានហើយរួចរាល់ហើយលេសាក់មើលអូខេខ្ញុំធ្វើការបង្កាត់អានេះឡើងលើបន្តិចសិនអូខេសាក់ play ម្ដងទៀតអូខេអឺវីដេអូហ្នឹងគឺយើងធ្វើអញ្ចឹងហើយដើម្បី sell យើងចុចទៅនេះមកអូខេហើយបន្ទាប់មកយើងຕົកនៅក្នុងទូរស័ព្ទយើងគឺយើងចុចលើនេះមកហើយយើងផុសចូល Facebook ឬ YouTube យើងចុចលើរូប YouTube Facebook មកឬក៏ Google Play បានមកតែខ្ញុំຕົកលើទូរស័ព្ទសិនអូខេបន្ទាប់មកយើងយកលើគេគឺFull HDយើងចូលអាក្រមវាអត់សោះច្បាស់អញ្ចឹងយើងយកឥឡូវគេមកអូខេពេលវារត់ពីនេះមកដល់នេះគឺវារួចរាល់ហើយយើងចុចយល់ប្រមកគឺវារួចរាល់យើងទៅបើកនៅក្នុងទូរស័ព្ទយើងឃើញហើយនៅក្នុងវីដេអូអូខេវីដេអូហ្នឹងមានតែប៉ុណ្ណឹងឯងជាចុងក្រោយសូមជួយ Subscribe Channel Mr. Red Official ម្នាក់មួយផងហើយនឹង Channel មិត្តភ័ក្ដិរបស់ខ្ញុំគឺ Mida Official អូខេកុំភ្លេច Subscribe ម្នាក់មួយផងអូខេបាយបាយ